ទោះ​ជា​យ៉ាង​ណា​ជា​ទី​មេត្រីប្រធានាធិបតី​អាមេរិកលោកដូណាល់ត្រាំបានបង្ហោះសារ​មួយនៅ​ក្នុង Twitter នា​ថ្ងៃអង្គារសប្តាហ៍នេះថាសារដ្ឋអាមេរិកនឹងសងសឹកអ៊ីរ៉ង់វិញ1000ដងបើសិនជាអ៊ីរ៉ង់ហ៊ានរៀបប្រហារណាមួយមត់លើអាមេរិក ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានព្រមមានធ្ងន់ថាសហរដ្ឋអាមេរិកនឹងវាយប្រហារបោកទៅលើអ៊ីរ៉ង់វិញមួយពាន់ដងប្រសិនបើទីក្រុងតេហេរ៉ង់ហ៊ានបើកការវាយប្រហារណាមួយមកលើសហរដ្ឋអាមេរិកនេះតាមការចេញផ្សាយរបស់ព័ត៌មាន Sputnik នៅព្រឹកថ្ងៃអង្គារទី15ខែកញ្ញាឆ្នាំ2020លោកដូណាល់ត្រាំធ្វើការព្រមមានខាងលើនៅក្នុងសារមួយបង្ហោះនៅលើ Twitter ក្នុងថ្ងៃអង្គារនេះនឹងក្រៅពីសារព័ត៌មានអាមេរិក Political កាលពីថ្ងៃអាទិត្យកន្លងទៅបារីការថាទីភ្នាក់ងារស៊ើបការសងាត់អ៊ី រៀបចំផ្នែកការធ្វើអាយការដ្ឋទូតអាមេរិកប្រចាំប្រទេសអាហ្វ្រិកខាងត្បូងគឺលោកស្រីឡាណាម៉ាជាការសងសឹកអវិញ្ញាណខ័នអតីតមេតបកម្ពុលអ៊ីរ៉ង់លោកកាសេមស៊ុលៃម៉ានីដែលត្រូវបានលោកត្រាំបញ្ជាយន្តហត់ត្រូនឲ្យបដិជីវិតកັບទីខែមករាដើមឆ្នាំ2020លោកត្រាំបានគូបញ្ជាក់នៅក្នុងសារតាម Twitter យ៉ាងដូចនេះថារយការវេប្រហាររបស់អ៊ីរ៉ង់គ្រប់ទំរងទាំងអស់ប្រឆាំងនឹងសហរដ្ឋអាមេរិកនឹងត្រូវទទួលរងការវេប្រហារបកត្រឡប់ទៅវិញ1000ដងក្នុងទំហុំដ៏ធំ សម្បំបើតាមសារព័ត៌មាន Politico ដែលផ្អែកទៅលើប្រភពដែលខ្លួនទទួលបានពីមន្ត្រីអាមេរិកម្នាក់ដែលបានមើលឃើញនឹងបានដឹងពីរបាយការណ៍សម្ងាត់នេះប្រសិនបើផ្នែកការសម្រាប់លោកស្រី Lana <Sanly> Mack ត្រូវបានអនុវត្តតាមការគ្រោងទុកឬបានសម្រាប់នោះវាអាចនឹងបង្កឲ្យសង្គ្រាមរវាងអាមេរិកនិងអ៊ីរ៉ង់ផ្ទុះឡើងកថាបាន